ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានមុខម្ហូបមួយមុខគឺចំហុយត្រីទឹកស៊ីអ៊ីវគ្រឿងផ្សំមានដូចជាត្រីស្លឹកខ្ទឹមជីវ៉ាន់ស៊ុយការ៉ុតផ្សិតម្ជុលខ្ទឹមសខ្ញីម្ទេសទឹកស៊ីអ៊ីវម្សៅស៊ុបប្រេងល្ងប៊ីចេងស្ករនិងទឹកត្រីអញ្ចឹងនាងខ្ញុំសូមមកចាប់ផ្ដើមហាន់បន្លែបងប្អូនចាឥឡូវបងប្អូននាងខ្ញុំសូមមកហាន់ស្លឹកខ្ទឹមដើម្បីត្រាំទឹកយើងទុកបង់ពីលើត្រីរបស់យើងបងប្អូនចាឥឡូវនាងខ្ញុំសូមហាន់ដើមខ្ទឹមចានេះបងប្អូនណាចាគល់ខ្ទឹមនេះយើងទុករៀបបាតចានណាបងប្អូនណាចាចំពោះស្លឹកខ្ទឹមនេះនាងខ្ញុំសូមវះទី2មកយើងធ្វើអញ្ចឹងដើម្បីទុកយកទៅរោយពីលើត្រីរបស់យើងណាបងប្អូនចានេះបងប្អូនបន្ទាប់មកយើងរៀបអញ្ចឹងមកនេះបងប្អូនណាចារួចហើយយើងហាន់វាឲ្យបានស្ដើងជាសរសៃបងប្អូនចាយើងធ្វើរបៀបនេះដើម្បីទុកបង់ពីលើត្រីរបស់យើងចាបងប្អូននេះរួចហើយយើងដាក់ត្រាំទឹកបងប្អូនអូការ៉ុតហាន់ឆិតចឹងបងប្អូនណាចាបងប្អូនការ៉ុតយើងហាន់ជាប្រទះចឹងមករួចហើយយើងហាន់ចេះបងប្អូនណាចាយើងហាន់ឲ្យចេញជាសរសៃចឹងដែរមកចំពោះដុំខ្ញីនេះក៏អញ្ចឹងដែរបងប្អូនណាយើងហាន់ប្រទះស្ដើងចឹងមកចាចំពោះមើលខ្ទឹមនេះក៏យើងហាន់ជាប្រឆិតចឹងដែរមកបងប្អូនណាចាពីផ្ទះស្ដើងចឹងដែរមកចឹងយើងចាប់ផ្ដើមទៅរៀបចំត្រីទាំងអស់គ្នាបងប្អូនចាចំពោះត្រីរបស់យើងប្រឆិតចឹងមកបងប្អូនណាចានេះបងប្អូនចាឆិតចឹងមកបងប្អូនណាចានេះបងប្អូនណាចានេះខ្ញុំសូមពន្យល់ត្រីបងប្អូនណាចាបងប្អូនឥឡូវត្រីនេះខ្ញុំវះហ่าបងប្អូនណាយើងវះប្រឆិតចឹងមកបងប្អូនណាចានេះបងប្អូនណាចាយើងវះប្រឆិតទាំងសងខាងចឹងមកបងប្អូនចានេះបងប្អូនណាចានេះរួចហើយយើងវះតំណុងកដាលនេះបងប្អូនណាចាយើងពលាតជើងត្រីយើងចឹងមកបងប្អូនចាឥឡូវនាងខ្ញុំទៅរៀបចំដាក់គ្រឿងដើម្បីយកទៅចំហុយបងប្អូនចាបងប្អូនឥឡូវនាងខ្ញុំរៀបខ្ញីរៀបបន្លែដើម្បីយកត្រីយើងទៅចំហុយបងប្អូនណា Karot ni dia macam mana bang kawan nak? Macam
បងប្អូនចាខ្ទឹមសយើងរៀបដាក់បាតចានចឹងមកដើម្បីដាក់ត្រីយើងពីលើបងប្អូនចានេះបងប្អូនណាចាផ្សិតម្ជុលបងប្អូនចាផ្សិតម្ជុលចាយើងរៀបដាក់បាតចានចឹងមករួចហើយយើងដាក់ត្រីយើងពីលើនេះបងប្អូនចាបងប្អូនឥឡូវត្រីយើងបានរៀបចំរួចហើយអញ្ចឹងយើងទៅធ្វើទឹកស៊ីអ៊ីវដើម្បីស្រូបជាមួយនឹងត្រីទាំងអស់គ្នាបងប្អូនណាបានយើងយកទៅចំហុយចាបងប្អូនណានេះគឺជាទឹកស៊ីអ៊ីវបងប្អូនចាទឹកស៊ីអ៊ីវនាងខ្ញុំប្រើ2ស្លាបព្រាបាយស្ករសកន្លះស្លាបព្រាបាយម្សៅស៊ុបកន្លះស្លាបព្រាកាហ្វេប៊ីចេងកន្លះស្លាបព្រាកាហ្វេទឹកត្រីកន្លះស្លាបព្រាបាយចាបងប្អូននេះគឺជាប្រេងល្ងបងប្អូនចាប្រេងល្ងនេះខ្ញុំប្រើ1ស្លាបព្រាបាយចារួចហើយយើងកូរគ្រឿងទាំងអស់ហ្នឹងបងប្អូនចាកូរគ្រឿងទាំងអស់ហ្នឹងឲ្យរលាយចូលគ្នាសព្វបានល្អមកចាបងប្អូនយើងកូរគ្រឿងទាំងអស់ហ្នឹងចាបងប្អូនយើងយកទឹកហ្នឹងទៅស្រូបពីលើត្រីបងប្អូនចាឥឡូវយើងយកទឹកស៊ីអ៊ីវយើងដែលបានសង់គ្រឿងហ្នឹងបងប្អូនចាយើងយកមកស្រូបពីលើត្រីរបស់យើងមកបងប្អូនចាដើម្បីយើងយកទៅចំហុយបងប្អូនណាចាបងប្អូននេះគឺជាគល់ខ្ទឹមបងប្អូនចានេះបងប្អូនណាអញ្ចឹងយើងរៀបចំទៅចំហុយត្រីទាំងអស់គ្នាចាបងប្អូនឥឡូវយើងយកត្រីយើងមកចំហុយបងប្អូនចាយើងដាក់ត្រីយើងចំហុយមកចាយើងចំហុយពី15ទៅ20នាទីបងប្អូនចាបងប្អូនឥឡូវយើងមកមើលត្រីរបស់យើងណាបងប្អូនចានេះបងប្អូនឆ្អិនល្អបងប្អូនណាឥឡូវត្រីយើងឆ្អិនរួចរាល់ហើយណាបងប្អូនចានេះខ្ញុំសូមរៀបស្លឹកខ្ទឹមពីលើត្រីបងប្អូនចាបងប្អូនឥឡូវត្រីយើងឆ្អិនរួចរាល់ហើយស្លឹកខ្ទឹមនេះយើងលម្អពីលើមកបងប្អូនណាស្លឹកខ្ទឹមដែលយើងហាន់ត្រាំទឹកហ្នឹងបងប្អូនចានេះបងប្អូនណាចាហើយនេះគឺជាស្លឹកជីវ៉ាន់ស៊ុយបងប្អូនចាយើងដាក់លម្អគ្រៀងៗនឹងមកហើយនេះគឺជាម្ទេសណាបងប្អូនចាហើយរួចរាល់ហើយណាបងប្អូនត្រីចំហុយទឹកស៊ី